ជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះបាទខ្ញុំបាទជាមួយនឹងអាតយគឺមានអ្វីដែលពិសេសបាទជាមួយនឹងខ្ចងបាទខ្ចងស្រែអញ្ចឹងណាកន្លងមកធ្លាប់តែឃើញខ្ញុំបាទជាមួយអាតយបាទទៅហូបចេញញ៉ាំគ្រឿងសមុទ្របាទជាមួយនឹងមឹកមួយអញ្ចឹងទៅហើយថ្ងៃនេះមកដូរបរិយាកាសមកហូបជាមួយនឹងខ្ចងស្រែមួយពុកម៉ែបងប្អូនមកនេះហើយយើងរួមទៅយើងមកមើលខាងក្រោយខ្នងសម្បូរទៅដល់ចំការគោព្រៃប្រឹក្សាទាំងឡាយអញ្ចឹងណាហ្នឹងហើយដោយសារអីគឺនឹកកិច្ចការគោពេកពុកម៉ែបងប្អូនមកឥឡូវយើងមកសាកនេះជាមួយនឹងបាទខ្ចងស្រែរបស់យើងតែម្ដងយើងយកមកឆាក្តៅពុកម៉ែបងប្អូនបាទនេះយើងបន្ទាប់ជាមួយនឹងនេះមក នោះធ្វើមួយទៅមកអូនយកមកនេះដាក់ចេញមកហើយមិនចាំទៅជ្រលក់ទឹកត្រីទេពុកម៉ែបងប្អូនព្រោះថាយើងឆានេះយើងដិតដែរយើងដាក់មកយើងចង់និយាយថាយើងប្រែប្រែដែរនេះដាក់មួយបាយមកពុកម៉ែបងប្អូនមកនេះជាតិណាស់ យ៉ា ហ៎ ង៉ាំងមកអូបាទហ្នឹងហើយហើយនេះយើងមកសាកបាទឲ្យជាមួយនឹងបាទមួយគិនជាមួយនឹងអាតយបាទគាត់កំពុងតែសាកអញ្ចឹងព្រោះគិនម៉ែវាកាន់កាមេរ៉ាអញ្ចឹងទៅហើយឥឡូវមកឲ្យវាហូបវិញប្រហែលបងប្អូនណជាមួយខ្ចង់ស្នៃមកយងនេះមួយដាក់មើលញ៉ាំញ៉ាំជាតិហ៎ជាតិមកតយ អូជាតិបងផ្អែមបង អញណា ជាតិបង ដាក់មួយបាយកកបីជាងទៀតនេះ បាទទៅខ្យល់អំភើទៀតទេភាពអែមបង អឺគេស្ទប់មួយបន្លែនេះមកអតយណា បាទនេះដាក់អញ្ចឹងមកអូយ ជាតិទៅណាឆ្ងាញ់ណាគេ ឆ្ងាញ់ ជាតិមកអតយ ជាតិបង ចង់និយាយថាអាគឺសម្បត្តិឲ្យយើងហូបឲ្យគេមួយមឹកមួយវាបំបែបចឹងណាវាឆ្ងាញ់បែបហើយមកហូបចង់ស្រែមួយយើងឆាក់ក្តៅទៅបំបែបទៀតមែនណា បាទជាមួយទេភាពវាស្អាតបង តំណងហ្មងណា ជាតិបង ហើយយើងមកហូបនេះពុកម៉ែបងប្អូនអើយនៅក្នុងចការកនេះបាទឃើញស្រាប់ហើយគឺអូទេភាពគឺស្អាតណាស់ចង់និយាយថាពណ៌ហ្នឹងគេហៅពណ៌បៃតងខៀវខ្ចីអញ្ចឹងទៅពុកម៉ែបងប្អូនបាននេះយើងឃើញស្រាប់ហើយហើយនេះឡើងស្កាត់ជ្រាបហ្នឹងគឺយើងហូបបាយហូបអីហ្នឹងគឺឆ្ងាញ់មែនទែនពុកម៉ែបងប្អូនបាទហ្នឹងហើយហ្នឹងហើយឥឡូវដល់វគ្គខ្ញុំមកហូបម្ដងពុកម៉ែបងប្អូនអើយហ្នឹងហើយនេះជុំអត់ហើយ បាទ អាគេ បាទ ជាពីណាស៊ីលឿនម៉េះ បាទលឿនហ្នឹង អស់ខ្ចង់មកណា បាទអើ ហើយ ជួយមើលពួកអានេះអេទួអាជីផង បាទបាទបងប្រាក់ខ្ញុំផង អញចេញក្បាលវីដេអូមែននេះអញខំនិយាយហ្នឹងស៊ីតែពីឲ្យម៉ាត់រួចតែពេលងាកមកគាត់អញនិយាយមកផ្លែសោះអីអីធ្វើចឹង បាទធ្វើម៉េចបងប្រាក់ខ្ញុំផង ហ៎ បងប្រាក់ខ្ញុំផងហ្នឹង រួចកាងាកមិនប្រាប់ដែរ បងប្រាក់ទៅខ្ញុំទុកឲ្យ អូងាប់អញហើយទៅធ្វើចឹងងាប់អញអើយអាពីរនាក់ហ៎អាលវលយោនេះមើលវាស៊ីទាំងអស់អញ